ស្ត្រីដែលជាអ្នកជំងឺម្នាក់ទៀតហើយដែលបានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺ COVID-19 នៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុអាយុ43ឆ្នាំលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងនៅព្រឹកថ្ងៃទី27ខែមីនាឆ្នាំ2021នេះថាអ្នកជំងឺ COVID-19 ម្នាក់ទៀតបានស្លាប់នៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុអ្នកស្លាប់ដោយសារតែជំងឺ COVID-19ជាស្ត្រីជនជាតិខ្មែរឈ្មោះប៉ែនស៊ីនុនអាយុ43ឆ្នាំរស់នៅខេត្តព្រះសីហនុបានទៅព្យាបាលជំងឺនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុគ្រូពេទ្យបានយកសំណាកពីអ្នកជំងឺនៅយប់ថ្ងៃទី26ខែមីនាឆ្នាំ2021លទ្ធផលគឺវិជ្ជមានលោកជំទាវយុសម្បត្តិបានបញ្ជាក់ថាអ្នកជំងឺដែលឈានរហូតដល់ស្លាប់នេះដោយសារមានជំងឺឈាមនៅក្នុងក្រពះធ្ងន់ធ្ងរនិងធ្លាក់ឈាមច្រើនបូកជាមួយនឹងជំងឺ COVID-19 ផងធ្វើឲ្យស្ថានភាពអ្នកជំងឺស្ថិតនៅក្នុងភាពធ្ងន់ធ្ងរខ្លាំងដែលក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះបានក្រសួងសុខាភិបាលនឹងចេញសេចក្តីប្រកាសព័ត៌មាននេះនៅពេលបន្ទាប់ទៀតបាទប្រិមត្តលោកនាងកញ្ញាជាទីមេត្រីដូច្នេះនេះគឺជាករណីទី9ដែលជាករណីស្លាប់បាត់បង់ជីវិតដោយសារតែជំងឺ COVID-19 អញ្ចឹងអ្នកជំងឺដែលជាស្ត្រីជនជាតិខ្មែរអាយុ43ឆ្នាំដែលគាត់ត្រូវបានស្លាប់បាត់បង់ជីវិតនៅព្រឹកបាទថ្ងៃទី27នេះបាទពិតជាចូលរួមសោកស្ដាយមែនទែនហើយគាត់មាននៅជំងឺក្រពះធ្ងន់ធ្ងរហើយមាននៅការធ្លាក់ឈាមច្រើនបូកជាមួយនឹងគាត់មានវិជ្ជមាន COVID-19 ផងហើយសូមបញ្ជាក់ថាគាត់ត្រូវបានតេស្តលទ្ធផលឃើញវិជ្ជមាននៅយប់ថ្ងៃទី26បាទនៅយប់ថ្ងៃទី26អញ្ចឹងគឺគាត់បានស្លាប់បាត់បង់ជីវិតភ្លាមៗតែម្ដងបន្ទាប់ពីរកឃើញថាមានវិជ្ជមាន COVID-19 អញ្ចឹងយើងមិនដឹងថាតើ COVID-19 នៅក្នុងខ្លួនគាត់ហ្នឹងគឺតាំងពីថ្ងៃណាមកទេប៉ុន្តែគាត់ថាតែឃើញលទ្ធផលវិជ្ជមានហ្នឹងគឺថានៅថ្ងៃទី26អរគុណណាស់បងប្អូនប្រិយមិត្តលោកនាងកញ្ញាជាទីមេត្រីសូមកំភ្លេចបើវិធានការក្រសួងសុខាភិបាលមានតែវិធានការនេះមួយតែប៉ុណ្ណោះដែលអាចទប់ស្កាត់ឬក៏ដែលអាចការពារនៅ COVID-19 បានសូមឲ្យបងប្អូនយើងបង្កើននៃការប្រុងប្រយ័ត្នឲ្យជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាសូមអរគុណនិងសូមគោរពលាជួបគ្នាជាមួយនឹងព័ត៌មានរឿងរ៉ាវថ្មីៗនៅវីដេអូក្រោយសូមអរគុណ